រាជរដ្ឋាភិបាលកម្ពុជាស្រាជអណែនំស្ដីពីការចូលរួមគ្រប់ព្រះវិញ្ញណខណ្ឌព្រះសពសម្ដេចក្រុមព្រះនរោដមរណរដ្ឋប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាអតីតនិយោរមន្ត្រីទី1និងជាអតីតប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជា ដោយសម្ដេចក្រុមព្រះនរោដមរណរិទ្ធប្រធានក្រុមឧត្តមព្រឹក្សាត stol ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាអតីតៈនាយករដ្ឋមន្ត្រីទី1និងជាអតីតៈប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គមានគុណបំណាច់ដ៏ធំធេងចំពោះជាតិសាសនាព្រះមហាក្សត្រហើយព្រះអង្គបានយាងចូលព្រះទីវង្សកੁੱតនៅថ្ងៃអាទិត្យ9រោច ខឯកដឹកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង9:40នាទីព្រឹកនៅប្រទេសបារាំងត្រូវនឹងម៉ោង3:40នាទីរសៀលម៉ោងនៅព្រះរាជាណាចក្រកម្ពុជាដោយព្រះរូគីពៀតក្នុងព្រះជន្មាយុ77ព្រះវស្សា រាជរដ្ឋាភិបាលសូមធ្វើការណែនាំដូចតទៅ1ប្រកាសថ្ងៃទី8ខែធ្នូឆ្នាំ2021ជាថ្ងៃកាន់ទុកជាផ្លូវការ2គ្រប់ក្រសួងស្ថាប័នសាលារៀនមន្ទីរពេទ្យរបស់រដ្ឋឯកជនទាំងអស់និងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគ្រប់ទីវត្តអារាមព្រមទាំងប្រជាជនទូទាំងប្រទេស ត no country... really your... ្រូវបងហូតតុងជាតិត្រឹមពែកកណ្ដាលនៃដងតុងជាតិនៅថ្ងៃទី8ខែធ្នូឆ្នាំ2021 3ក្រុមស្ថានីយ៍វិទ្យុនឹងទទួលជាតិនិងឯកជនទាំងអស់ត្រូវផ្អាកការសំដាយនិងចាក់ផ្សាយនៅទស្សនីយភាពផ្សេងផ្សេងដែលមានលក្ខណៈសប្បាយក៏ក្រឹកក៏ក្រាញនៅថ្ងៃទី8ខែធ្នូឆ្នាំ2021ទទួលបានសារាចរណែនាំនេះគ្រប់ក្រសួងស្ថាប័ន អ្នកការបន្ត ික ជាតិរៀបចំបនជាតិអន្តរជាតិនឹងរដ្ឋបាលដែនដីគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រមទាំងជនរួមជាតិទាំងអស់នៅក្នុងប្រារីជនាចកាពុជាត្រូវចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់ដើម្បីជាកិច្ចចូលរួមមរណទុកដ៏ក្រีមក្រំបំផុតនេះថ្ងៃសុក្រ14រោចខែក្តដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565 រិទ្ធិនីភ្នំពេញថ្ងៃទី3ខែធ្នូឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន